ជំរាបសួរត្រល់ពុកម៉ែបងប្អូននៅតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាគណនីតែខ្ញុំមកលោកយកនៅអត្ថបទព្រមានថ្មីមានទៀតហើយដែលមានចំណងជើងថាដើមឆ្នាំ2023ពូម៉ៅបង្ហោះវីដេអូទំលាយអារម្មណ៍នឹកកូនប្រុសសំណប់ចិត្តថា ជាជាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនប្រកាសជាស្គាល់ច្បាស់ហើយលោកហ៊ីងសុបញ្ញរិទ្ធហៅពូម៉ៅនោះដែលត្រូវជាអតីតស្វាមីលោកស្រីត្រីដាណាដែលទើបលែងលះគ្នាជាផ្លូវការកាលពីកន្លងទៅហើយអ្នកទាំងពីរក៏កំពុងរស់នៅយ៉ាងមានក្តីសុខរៀងៗខ្លួនដែលឡៃពូម៉ៅតែងតែដើរលំហែកាយតាមទីកន្លែងជិតឆ្ងាយ រៀងរាល់ចុងសប្តាហ៍នឹងចូលរួមក្នុងកម្មវិធីផ្សេងៗជាមួយមនុស្សស្និទ្ធស្នាលរបស់ខ្លួនមើលទៅពិតជាពោពេញដោយក្តីសប្បាយរីករាយណាស់ក្នុងនោះលោកក៏បានបង្ហោះពីជីវិតដ៏សាមញ្ញរបស់ខ្លួនញឹកញាប់មិនដែលដាច់ផងដែរតែមើលទៅពិតជាមានក្តីសុខណាស់ហើយកាលពីថ្ងៃទី 5 ខែសីហាឆ្នាំ 2023 លោកបានបង្ហាញមុខម្ហូបអាហារថ្ងៃត្រង់3 មុខទៀតពិតជាទំនងនិងឆ្ងាញ់ណាស់ដូចជាចៀនពងទាស្ងោរបាទស្ពៃក្តោបនិងឆាបន្លែជាមួយសាច់ជ្រូករួចភ្ជាប់ខ្សែខ្លីមួយថែកជីវិតសាមញ្ញហូបម្ហូបសាមញ្ញត្រឹមមួយថ្ងៃ 3 ពេលអាចរស់បានតួយ៉ាងថ្ងៃទី 18 ខែសីហាឆ្នាំ 2022 ដោយមានគេដឹងថារាល់ថ្ងៃពូម៉ៅហៅបរិសុទ្ធធ្ងន់រស់នៅបែបមិនមិចនោះទីបំផុតពូម៉ៅបានចេញវីដេអូមួយប្រាប់ច្បាស់ច្បាស់តែម្ដងដោយបង្ហាញមុខម្ហូបរបស់ខ្លួនហើយថែមទាំងប្រាប់យ៉ាងខ្លីថាបងប្អូនមួយចំនួនច្បាស់ជាចង់តាមដានជីវិតរបស់ខ្ញុំថាតើពូម៉ៅរាល់ថ្ងៃហ្នឹងគាត់រស់នៅមិនដែរ អញ្ចឹងថ្ងៃនេះខ្ញុំចង់បញ្ជាក់ថាពូម៉ៅរាល់ថ្ងៃគឺរស់នៅដោយមានអាហារដូចជាពងទាស្ងោរបបមកខ្ញុំដាំឲ្យញ៉ាំជាមួយត្រីប្រៃត្រីអីនឹងចឹងបានថាជីវិតរបស់ខ្ញុំរាល់ថ្ងៃគឺតែប៉ុណ្្នឹងបាទមិនមានអ្វីអស់ចាទេអញ្ចឹងបងប្អូនមួយចំនួនដែលគិតថាពីមុនខ្ញុំធ្លាប់ហើយសូជីះឡានទំនើបទំនើបតែឥឡូវពូម៉ៅតែប៉ុណ្្នឹងឯងហើយមាន បាទតាក់ស៊ីអ៊ូមួយទៀតនិងតាក់ស៊ីអ៊ូហ្នឹងម៉ែខ្ញុំទុកឲ្យថាកូនណាបានតាក់ស៊ីអ៊ូហ្នឹងគឺអែមណែបែកក៏ឆ្ងាញ់យ៉ាងណាមិញស្រាប់តែក្នុងឆ្នាំ2023នេះខុសពីឆ្នាំមុនដោយលោកបានត្រឹមបង្ហោះរូបភាពបាទជាមួយឪពុកម្ដាយរួចពលពាក្យឃ្លាថាគាត់គឺប៉ាជាអ្នកមានគុណខ្ញុំប្រដៅទេសនាគ្រប់ពេលវេលាឲ្យទៅឃើញមកខ្ញុំ ឆ្លងឆ្នាំជាមួយអ្នកម្ដាយនៅផ្ទះបើអញ្ចឹងសម្រាប់វីដេអូដែលតាក់ទងទៅនឹងអត្ថបទខាងលើក៏មានតែប៉ុណ្ណឹងបាទសូមអរគុណនិងសូមគោរពលា